ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាសុកពិសីកាន់តែស្រកស្អាតចាចាគណៈដែលនៅរដូវកូវីដ19នេះទាំងតារាចម្រៀងនិងសម្ដែងភាគច្រើនសុទ្ធតែមានប្រលឹងជើងមុនព្រោះមិនសូវមានការងារធ្វើនោះស្រាប់តែតារាសាច់សក់ខ្ចីដូចបណ្ដូលចេះកញ្ញាសុកពិសីឯណេះវិញ កាន់តែស្រកសាច់រៀងស្វែលទៅស្វែលទៅរហូតដល់អ្នកគ្រប់គ្រងថានាងស្អាតដូចតុក្កតាទៀតផងប៉ុន្តែអ្នកខ្លះទៀតថាពិសីហាក់ស្រកគីឡូជ្រុលបន្តិចហើយរហូតមើលសឹងមិនស្គាល់ទេហេតុនេះហើយគេចង់ឃើញនាងមានសាច់ជាងនេះបន្តិចវិញទោះជាយ៉ាងណាការស្រកទម្ងន់របស់ពិសីនៅពេលនេះគឺនាងកាន់តែធ្វើឲ្យនាងត្រូវប៉ាន់ជាងមុន ដោយសារតែក្រុមហ៊ុនស្ពតចាប់អារម្មណ៍ចង់បាននាងធ្វើជាទូតសុឆន្ទៈរបស់គេសុខពិសីបញ្ចេញសារថានាងកំពុងតែចរចាជាមួយក្រុមហ៊ុនមួយក្នុងនាមជាទូតសុឆន្ទៈប៉ុន្តែនាងមិនប្រាប់ថាក្រុមហ៊ុននោះផ្ដោតលើអ្វីឡើយដោយឡែកមហាជនបានប្រាប់ថានៅឆ្នាំ2020នេះពិសីមានរូបរាងប្រែប្រួលស្ទើរតែទាំងស្រុងតែម្ដងនោះ គឺមិនត្រឹមតែសម្រកគីឡូបានដោយជោគជ័យនោះទេប៉ុន្តែនាងមានការផ្លាស់ប្ដូរការតបតែងខ្លួនផងដែរប៉ុន្តែពិសីធ្លាប់ប្រាប់អ្នកយកព័ត៌មានយើងថានាងមិនបានប្រើផលិតផលណាមួយសម្រកទម្ងន់ទេគឺនាងគ្រាន់តែធ្វើលំហាត់ប្រាណជាប្រចាំប៉ុណ្ណោះតាមរយៈការហាត់ប្រាណកីឡាយូហ្គាមើលតាម YouTube ហេតុនេះហើយបានជាធ្វើឲ្យរូបរាងកាយនាងមានការខុសប្លែកជាងមុន។សុខពិសីចាប់ផ្ដើមឡើងច្រៀងតាមបណ្ដាឆាកតន្ត្រីទាំងឡាយតាមឆាកទូរទស្សន៍ជាថ្មីឡើងវិញបន្ទាប់ពីនាងសំងំតែនៅផ្ទះដោយសារតែបារម្ភពី COVID-19ថែនាងថារាល់ការចេញដំណើរក្រៅផ្ទះនាងមានការប្រុងប្រយ័ត្ននិងរក្សាអនាម័យតាមការណែនាំរបស់ក្រសួងសុខាភិបាលជាប្រចាំ នាងជាអ្នកចម្រៀងម្នាក់ដែលរកស៊ីផ្នែកគ្រឿងសម្អាងផងដែរហើយជាញឹកញាប់គេឃើញនាងយកពេលវេលាទំនេរពីការថតសម្ដែងទៅពង្រឹងអាជីវកម្មទាំងនោះតើធ្វើឲ្យមានភាពមមាញឹកកាន់តែខ្លាំងហេតុនេះហើយបានជានាងស្គមផ្លែជាងមុនចំណែករឿងស្នេហាវិញពិសីនៅតែគ្មានដំណឹងនៃការចូលរោងការជាក់លាក់ឡើយ បាទទោះជាដំណឹងស្នេហ៍របស់នាងជាមួយលោកឡាយសុកចម្រើនដែលជាថៅកែផលិតកម្មសាន់ដេបានបែកធ្លាយជាច្រើនឆ្នាំក្តីប៉ុន្តែពេលនេះពួកគេមិនទាន់សារភាពស្នេហ៍ឡើយសុកពិសីដែលបណ្ដាសារព័ត៌មានមួយចំនួនបានដាក់ងារឲ្យនាងថារាជនីសម្រស់នោះ មានជំរឿស្នេហ៍ច្រើនព្រោះមានមន្ត្រីធំនិងអុកញ៉ាអុកញ៉ាជាច្រើនចង់ធ្វើជាម្ចាស់បេះដូងនាងតែពិសីសុកចិត្តជ្រើសរើសស្នេហ៍ដោយឲ្យសគុណកញ្ញាពលគឺនាងមិនត្រូវការសោយសុកលើកំណត់ទ្រព្យសម្បត្តិដែលត្រូវគេក្រុងក្នុងទ្រង់ស្នេហ៍នោះទេប៉ុន្តែនាងចង់បានបរិមាណអ្នកដែលចេះយល់ចិត្តនាងច្បាស់លាស់ អ្នកនៅក្នុងរង្វង់សិល្បៈដែលធ្វើឲ្យស្នេហារក្សាបានភាពយូរអង្វែងគេជឿថាទោះជាពេលនេះពិសីមិនព្រមសារភាពស្នេហ៍មែនតែមិនយូរឡើយនាងនឹងព្រមលាតត្រដាងរឿងស្នេហាមួយនេះតាមរយៈការរៀបការជាចំហដើម្បីបញ្ចប់រឿងស្នេហ៍អាចកំបាំងជាមិនខានចា៎ ចាសហើយអត្ថបទព័ត៌មានដែលខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់ខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា